Mr. Hockley in Cambodia. Mr. Hockley in Cambodia. ជាបុត្រីទី13នៃកម្បិលមហាព្រហ្មបាទគឺដំណើរមកហើយដោយព្រះហស្តស្ដាំកាន់ទឹកអកុលនិងដៃរហូតធ្វើកាន់ម៉ាស៊ីនវាស់កម្ដៅជាងគង់លើសត្វប្រជាវជាជំនិះសោយសួតជាអាហារបានយាងចោះមកហើយ